ជីវិតមួយតែតល់គ្មានទីទិដៅជីវិតនេះកំព្រារងាសោកសៅគួរទៅបន្តឬឈប់កណ្ដាលផ្លូវសម្ពាធអារម្មណ៍នាំខ្ញុំធ្លាក់ជ្រោះជ្រៅក៏ដៅមានហើយតែគ្មានសង្ឃឹមក្តីរំពង ខ្ញុំនៅតែប្រឹងនៅតែតស៊ូទោះបីអស់សង្ឃឹមក៏មិនដែលរអ៊ូយើងនៅមានព្រលឹងដូចជាដេឆាវូយើងត្រូវតែសម្លឹងមុននឹងយើងគិតគូរគូនឹងជីវិតទស្សនភាពជាក់ស្ដែងរឿងខ្លះក៏ពិនតែក្នុងចិត្តគិតសំដែងត្រូវប្រាប់ខ្លួនឯងថាយើងត្រូវតែបន្តទោះបីគោលដៅយើងនៅរឹងដូចជាថ្មធ្វើជាសសរនៃជំហររឹងមាំទោះបីជីវិតក្រក៏យើងនៅតែទ្រាំហើញពេលវេលាឲ្យយើងមានភាពស៊ាំទោះបីឈឺចាប់ក៏មិនប្រាប់ថាខ្ទមទម តើមានអ្នកណាជួយលើកទឹកចិត្តជីវិតប្រៀបដូចផ្សែងស្គាល់តែភាពងងឹតចិត្តចង់រឹងពឹងចង់មានស្នាមញញឹមចង់ដាស់ខ្លួនឯងឲ្យ I can climb those គុំបាក់ទឹកចិត្តត្រូវរំលឹកខ្លួនអ្នកពេលមួយអ្នកភ្លឹកអ្នកនឹងអាចនឹងភ្ញាក់មានអ្នកណាកើតមកមិនមានរឿងជាប់ជំពាក់រស់ជាមួយក្តីសង្ឃឹមហើយនឹងភាពជឿជាក់មានអ្នកណាកើតមកមិនឆ្លងភាពលំបាករួមបានជោគជ័យគឺតស៊ូខ្លាំងណាស់ជួបហើយភាពជូរចត់ជួបហើយភាពតោកយ៉ាបើយើងមិនតស៊ូគេហៅមនុស្សកំសាយើងត្រូវហែកបេះដូងទទួលយកនៃការពិតត្រូវទៅមុខបន្តកុំតូចចិត្តនឹងជីវិតកុំឲ្យរឿងតូចតាចត្រូវបង្ហូរលោហិតឆាកជីវិតរបស់អ្នកត្រូវជឿជាក់លើការពិតពិត ព្រមលិខិតមិនអាចថិតថេរ ពេលវេលាហើយការពិតត្រូវតែគិតនឹងខ្លួនឯង អំណាចនៃជីវិតយើងមិនអាចទំនេរ យើងត្រូវតែគិតជីវិតផ្លូវកោងផ្លូវកែងកែង តើមានអ្នកណាជួយលើកទឹកចិត្តជីវិតប្រៀបដូចផ្សែងស្គាល់តែភាពងងឹត។